bà bong bồn này nè bà bong bồn vì mẹ đàn ọ khía nè bà thầy mìnhเพื่อ sai กับ sai ទៅបងប្អូនបាទលោកគ្រូ sai กับ sai ទៅបងប្អូនទាំងអស់គ្នាណាបាទសំខាន់យើងរងាបាទខ្មាស់ណាខ្មាស់ទៅបងប្អូនធ្វើម៉េចបាទយើងរងាខ្លាំងបាទតបប្រូចិនហើយបងប្អូនប្រិយមិត្តទាំងអស់គ្នាណាបាទបងប្អូនយើងកុំខ្មាស់គេបងប្អូនណាបាទសំខាន់យើងធ្វើណាធ្វើអីដែលយើងមានក្តីសុខហើយវាបាត់រងាអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទខែជាចង់បានប្តីអត់វាណាសូអញ្ចឹងទេលោកបាទលេងនិយាយចឹងមកចាំប្តីដែរគៀមចង់ឲ្យនិយាយហ៎ឯងនិយាយមកចាំបានប្តីខ្លាំងមែនបាទអូនណាបាទបាទចង់បានធ្វើសាច់ណាចង់បានធ្វើសាច់អ្នកសាច់បាទបងប្អូនទាំងអស់គ្នាណាបាទអីបងប្អូនណាពីណាសូអញ្ចឹងឯងបងប្អូនទាំងអស់គ្នាណាបាទបងប្អូនទាំងអស់គ្នាបាទពិតអត់បងប្អូនទាំងអស់គ្នាណាបាទនៅដល់ពេលដែលខែល្ងាចអញ្ចឹងអ្នកម្នាក់ពិតជាចង់បានភួយសាច់មែនអត់បងប្អូនទាំងអស់គ្នាណាបាទគេថាចង់បានភួយសាច់នេះគឺកក់ក្ដៅមែនអត់បងប្អូនទាំងអស់គ្នាបាទណាអីបងប្អូនខ្ញុំមិនជឿថាកក់ក្ដៅទេបងប្អូនទាំងអស់គ្នាបាទគេថាមានតែល្ងាចលើសដើមបងប្អូនទាំងអស់គ្នាណាបាទដូចជាបងស្រីនិយាយអញ្ចឹងហ្មងណាបាទសាច់ឲ្យដេកស្រាលណាបាទអីណាលេងនិយាយអញ្ចឹងឯងបាទបងស្រីបាទឯងស្ដាប់អេណាបងប្អូនទាំងអស់គ្នាណាអីកែលេងសើចមែនបងណាអីបងហើយបងស្រីណាចង់បានភួយសាច់ទេបាទប៉ុន្តែបងប្អូនទាំងអស់គ្នាកើតជាមនុស្សស្រីពិបាកដែរបងប្អូនទាំងអស់គ្នាណាបាទមិនមែនចេះថាចង់បានប្តីចង់បានភ្លាមហើយបានភ្លាមទេបងប្អូនទាំងអស់គ្នាណាបាទពីព្រោះអីបងប្អូនទាំងអស់គ្នាពីព្រោះយើងចូលចាំនៅពេលដែលគេចូលមកស្ដីដណ្ដឹងយើងបាទបងប្អូនទាំងអស់គ្នាណាបាទមិនមែនដូចមនុស្សប្រុសទេបងប្អូនទាំងអស់គ្នាណាមនុស្សប្រុសចង់បានពេលណាក៏បានដែរបងប្អូនឲ្យតែមានលុយចង់ការស្អែកចង់ការខាងស្អែកបាទបងប្អូនទាំងអស់គ្នាសំខាន់ឲ្យតែយើងមានលុយណាបាទគឺលឿនណាបងប្អូនប៉ុន្តែមនុស្សស្រីគឺវេទនាបន្តិចដោយសារអីបងប្អូនដោយសារដូចខ្ញុំនិយាយអញ្ចឹងបងប្អូនណាបាទនៅពេលចាំគេចូលស្ដីយើងបើមិនជាអត់មានអ្នកចូលស្ដីបងប្អូនរាប់ឆ្នាំហើយដល់កំមចាស់ទៀតបងប្អូនទាំងអស់គ្នាណាបាទនៅតែអត់ដល់គូបាទអត់ដូចមនុស្សប្រុសទេបាទមនុស្សប្រុសលឿនណាបងប្អូនទាំងអស់គ្នាណាឲ្យតែមានលុយថ្ងៃណាក៏បានដែរបាទមនុស្សណាដែលហ៊ានឈរក្បែរយើងខណៈពេលដែលយើងធ្លាក់ខ្លួនណាមនុស្សនោះគឺជាអ្នកដែលស្មោះត្រង់ជាមួយនឹងយើងបំផុតបាទចងចាំគាត់ទុកហើយកុំភ្លេចថាគាត់នោះហើយគឺជាមិត្តពិតរបស់យើងបាទបងប្អូនប្រិមិត្តទាំងអស់គ្នាណាបាទហើយបងស្រីនិយាយនេះពិតជាត្រឹមត្រូវណាបងប្អូនទាំងអស់គ្នាណានៅពេលដែលយើងធ្លាក់ខ្លួនដល់ចំណុច0ណាប៉ុន្តែបើសិនជាមានមនុស្សម្នាក់ដែលតែងតែឈរចិត្តយើងតែងតែលើកចិត្តយើងមានន័យថាគាត់គឺជាមនុស្សដែលស្មោះត្រង់ជាមួយនឹងយើងបំផុតបងប្អូនទាំងអស់គ្នាណាបាទហើយយើងនឹងត្រូវតែចងចាំគាត់ទុកបងប្អូនទាំងអស់គ្នាណាបាទត្រឹមត្រូវបងប្អូនទាំងអស់គ្នាបាទហើយបងស្រីនិយាយនេះគឺខ្ញុំពិតជាគ្រប់ត្រូលបាទណាហើយមនុស្សបែបនេះគឺពិបាករកណាបងប្អូនទាំងអស់គ្នាណាអានេះគឺជាមិត្តពិតប្រកបបងប្អូនទាំងអស់គ្នាណាបាទខណៈពេលណាបងប្អូនខណៈពេលដែលយើងអត់ខណៈពេលដែលយើងធ្លាក់ដល់ចំណុច0បងប្អូនទាំងអស់គ្នាអ្នកដតីគេតែងតែស្អប់យើងអ្នកដតីគេតែងមើលងាយយើងអ្នកដតីគេតែងតែមិនរឹបរោគយើងបងប្អូនណាបាទនៅពេលដែលយើងធ្លាក់ខ្លួនណាបាទប៉ុន្តែនឹងមានមនុស្សម្នាក់ដែលកំពុងតែឈួរលើកទឹកចិត្តយើងនៅក្បែរយើងបាទនេះហើយគឺជាមនុស្សល្អគឺជាមិត្តពិតរបស់យើងបងប្អូនទាំងអស់គ្នា